OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំភាពក្នុងខណៈដែលសម្ដេចកំពុងតែថ្លែងសន្ទរកថានៅក្នុងកម្មវិធីជាតិមួយហើយត្រូវបានទូរស័ព្ទនឹងរោចូលសម្ដេចរោម្ដងហើយម្ដងទៀតទាល់តែថាសម្ដេចមិនលើកមិនបានបាទនៅពេលដែលលើកតែច្រឡំលេខបាទអញ្ចឹងបានន័យថាមហាជនមួយចំនួនថាពិតជាថ្លើមធំមែនដែលហ៊ានច្រឡំលេខណាមិនហ៊ានមកច្រឡំលេខរបស់សម្ដេចតេជោទៅវិញបាទហើយត្រូវបាត់ប្រត់ទៅវិញខំបាននិយាយមួយម៉ាត់ពីរម៉ាត់ទេបាទអញ្ចឹងក្នុងដែរគឺវីដេអូឃ្លីបរបស់សម្ដេចដែលបានលើកទូរស័ព្ទឆ្លើយចំពោះនឹងសម្លេងរោដែលខលមកម្ដងហើយម្ដងទៀតនោះត្រូវបានហៅថាសារព័ត៌មានភាសាចិនបាទដល់3ឈ្មោះមួយដែលឈ្មោះថា Weibo បាទគឺថាសារព័ត៌មានចិន Weibo នឹងយកឃ្លីបនឹងទៅបង្ហោះបាទនៅក្នុង page របស់ខ្លួនដែលធ្វើឲ្យអ្នកចូលមើលគឺរាប់លាននៅឯនោះចា៎បាទហើយមានអ្នក comment នឹងរាប់ម៉ឺនរាប់សែនអ្នកអ្នកខ្លះទៅគឺ comment របៀបថាអស់សំណោចណាថាមិនគួរកើតបាទរឿងមិនគួរកើតណាមិនគួរមកច្រឡំលេខដល់លេខសម្ដេចនាយករដ្ឋមន្ត្រីនៃប្រទេសមួយទាំងមូលណាដែលគេច្រឡំលេខខលមកអីចឹងបាទហើយក្នុងនោះដែរគឺនៅពេលដែលយើងមើលឃ្លីបវីដេអូគឺថាសម្ដេចមិនចង់រំខានទេសម្ដេចកំពុងតែថ្លែងសន្ទរកថានៅចំពោះមុខមន្ត្រីបាទគ្រប់លំដាប់ទាំងអស់ហើយនឹងប្រជាពលរដ្ឋនៅក្នុងវិធីបើកការដ្ឋានសាងសង់ផ្លូវចំនួន34ខ្សែនៅឯក្រុងព្រះសីហនុបាទហើយសម្ដេចទ្រាំមិនបានក៏លើកទូរស័ព្ទឆ្លើយតែម្ដងទៅបាទដោយសារតែខលមកម្ដងហើយម្ដងទៀតបាទញឹកញាប់ពេកហើយបើយោងតាមឃ្លីបវីដេអូរបស់សារព័ត៌មានចិន Weibo គឺនៅព្រឹកនេះតែម្ដងដែលយើងមើលទៅឃើញថាមានអ្នកចូលមើលនោះគឺ79លានអ្នកឯណោះបាទនេះគឺ8លានជាងហើយបាទហើយនេះបង្ហាញថាសម្ដេចពិតជាមានប្រជាប្រិយបាទមិនសម្រាប់តែនៅក្នុងប្រទេសគឺនៅឯស្រុកចិនឯណោះបាទបាទនៅស្រុកចិននោះល្បីនឹងសម្ដេចដែរតែសម្ដេចលើកទូរស័ព្ទដែលគេច្រឡំលេខខមកហ្នឹងបាទអញ្ចឹងប្រហែលថ្ងៃហ្នឹងគឺបង្ហោះចាយចាយនៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងគឺជាហោជាហាច្រើនមែនទែនដែលសម្បីតែសហការីរបស់ TNM យើងបានក្នុងក្រុមបាទព័ត៌មាន25រាជធានីខេត្តក្រុងក៏បានមើលហើយនឹងផ្ទុះនៅសំណោចផងដែរដែលថាហួសចិត្តថាមិនគួរដែលបរោះម្នាក់នោះបាទច្រឡំលេខខលមកសម្ដេចតេជោទេហើយនៅក្នុងនោះដែរគឺកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019នោះគណៈដឹកនាំតែកំពុងថ្លែងសន្ទនាថានៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវនៅឯក្រុងព្រះសីហនុគឺបុរសម្នាក់នោះក៏តេចូលមកសម្ដេចតែម្ដងដែលលើកទី1សម្ដេចថាមិនចង់លើកលើកច្រើនដងពេកទៅសម្ដេចក៏លើកដល់ពេលលើកឮដាក់សម្លេង loud speaker ដាក់នៅ microphone ដែលសម្ដេចស្រីថាតកតាឲ្យអ្នកចូលរួមបានស្ដាប់ដែរបាទហើយឆ្លងឆ្លើយគ្នាបានបន្តិចទេបុរសនោះផ្ដាច់បាទការខលនោះដោយខ្លួនឯងបាទផ្ដាច់បាត់ភ្លាមទៅបាទអញ្ចឹងប្រិមត្តអលលោកស្រីសូមទេសនានៅឃ្លីបវីដេអូរបស់សម្ដេចបន្តិចម្ដងទៀតទៅបាទនិយាយក្នុងប្រមាណថ្ងៃនេះហើយលើនេះសំលេងនិយាយឲ្យត្រង់ទៅសំលេងណែឯងមាននៅក្នុងនៅក្រុមនេះខ្ញុំសំលេងណែឯងមានលើកដៃហៅអ្នកហៅទូរស័ព្ទហើយ Hello Hello ច្រឡំលេងបាទច្រឡំលេងហើយអញ្ជើញមកពីណាហ្នឹងអញ្ជើញមកពីណាក្មួយអូចេញបាត់បងនៅរោអញ្ចឹងរហូតតចុចទទួលតិចទៅអានេះល្អចេះបងបងសានិចេញចំលេងស្រីមកលាយបងណាប់ណាស់និយាយក្នុងប្រមាណថ្ងៃនេះហើយលើនេះសំលេងនិយាយឲ្យត្រង់ទៅសំលេងណែឯងមាននៅក្នុងនៅក្រុមនេះខ្ញុំសំលេងណែឯងមាន
លើកដៃហៅអ្នកហៅទូរស័ព្ទអី Hello Hello បាទច្រឡំលេងហើយអញ្ជើញមកពីណាហ្នឹងអញ្ជើញមកពីណាក្មួយអូចេញបាត់បងនៅរោនចឹងរហូតតើចុចទទួលតិចទៅអានេះល្អចេះបងបងសិននេះចេញចម្លែងស្រីមកលាយបងអត់បាទមិនដឹងថាបរមម្នាក់នេះទូរស័ព្ទចេញពីខាងណាទេបាទគាត់ថាសម្ដេចសួរថាមកខាងណាលោកគួយបាទប្រហែលជាលឺសម្លេងទេប្រហែលវ៉ែលទៅច្រឡំលេងចេះសម្លេងដូចសម្លេងសម្ដេចបាទប្រូចតែម្ដងហើយបើយើងស្ដាប់តាមសូរសៀងបាទដែលគាត់និយាយថាគាត់ច្រឡំលេងនេះគឺសម្លេងដូចងើបពីដេកចា៎ណាដូចទំងើបពីដេកផងហើយងើបពីដេកនេះគឺថាទាញទូរស័ព្ទខលខលមកលេងសម្ដេចតែហ្មងបាទហើយឆ្លំលេខបាទទៅគាត់សំណាងចាខលចូលលេខឆ្នាក់ដឹកនាំប្រទេសទាំងមូលណាអេសម្ដេចផ្ដាំហ្នឹងថាអត់មានទៅប្រាប់លេខទេទៅណាផ្សេងទៀតទេណាឲ្យដឹងខ្លួនឯងម្នាក់បានហើយមិនដាច់យកទៅប្រាប់ធានអឹមអីក្នុងខាងធានអឹមខលទៅលេខសម្ដេចអីក៏អត់បានដែរអត់មានទៅប្រាប់លេខនឹងទៅណាផ្សេងគេដឹងខ្លួនឯងស្ងាត់ស្ងៀមទៅណាហើយលេខធម្មតាទេលេខបោះយុរ៉ុនត្រីបាទមិនអាចមាននារាមានក្រៅទៅអំពីមន្ត្រីជាន់ខ្ពស់នៅក្នុងក្រមការងារថ្នាក់ដឹកនាំរាជរដ្ឋាភិបាលទេដែលអាចមានការតំណែងជាមួយសម្ដេចបាននោះបាទហើយគាត់នឹងមកពីខាងណាបាទបើច្រឡំចូលមកនិយាយបានទេសំណាងដែរគេទៅបាទច្រឡំលេងបាននិយាយជាមួយសម្ដេចព្រោះតែសម្បីតែយើងសធីវីបាទធានអឹមនេះមិនទាន់មាននារាម្នាក់ទាន់បាននិយាយជាមួយសម្ដេចនៅឡើយទេណាបាទហើយបើបានថាមួយម៉ាត់នឹងមួយជីវិតនឹងក៏អស់ចិត្តណាក៏សុវ័យចិត្តដែរអ្នកខ្លះមិនដែរបានជួមិនដែរបានអោបសម្ដេចសំបីតែបន្តិចផងឃើញតែក្នុងរូបឃើញតែក្នុងទូរទស្សន៍ក្នុងវីដេអូទៅណាចា៎បាទអញ្ចឹងគេថាវាម្យ៉ាងទៅរឿងហ្នឹងណាអញ្ចឹងគឺថាផ្ដាំហើយផ្ដាំទៀតថាសូមកុំប្រាប់លេខរបស់សម្ដេចធ្វើគេផ្សេងទៀតបាទវល់ទៅកាប់កោទៅសម្ដេចគេថាចាំទៅទូទួលសាបអើយទៅជាពលរដ្ឋណាខ្លះទេខលមកខលប៉ណ្ដឹងសម្ដេចតមកថារឿងអីរឿងអីលេខឲ្យក្រសួងការងារពាក់ព័ន្ធអីនឹងធ្វើការមកផលផ្ទាល់សម្ដេចគ្រប់ទៅគ្នាសម្ដេចសម្រានមិនបានធ្វើការមិនកើទៀតបាទ